បងមកដឹងអំពីមូលហេតុសំខាន់មួយដែលសម្ដេចមិនបិទ Facebook នៅកម្ពុជាបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបថាប្រហែលថ្ងៃមុននេះគឺសម្ដេចឯកជោមានប្រសាសន៍បំរុងនឹងចង់បិទ Facebook នៅកម្ពុជាប៉ុន្តែក្រោយពេលដែលបានគិតត្រឹមតែមួយយប់មួយថ្ងៃសម្ដេចក៏បានប្រកាសថាជាថ្មីថានឹងមិនមានការបិទ Facebook ឬក៏ក្រុមហ៊ុន Meta នៅក្នុងប្រទេសកម្ពុជានោះទេ នៅក្នុងមូលហេតុនៅពីក្រោយមានបងប្អូនជាច្រើនចង់ដឹងណាស់ថាមូលហេតុអ្វីទៅបាយជាសម្ដេចមិនព្រមបិទ Facebook នៅកម្ពុជាមូលហេតុដែលធំមួយនៅពីក្រោយការមិនបិទនេះគឺដោយសារតែប្រជាជននិងដើម្បីប្រយោជន៍របស់ប្រជាជនយ៉ាងណាក៏ដោយសូមជម្រាបបន្តិចផងដែរថាក្រឡៅពេលដែលក្រុមហ៊ុន Facebook បានបិទគណនីរបស់សម្ដេចតេជោมันឲ្យប្រព្រឹត្តរយៈពេលកន្លះឆ្នាំ ដោយសារតែមូលហេតុមួយចំនួនបំពានទៅលើប៉ូលីស៊ីរបស់ Facebook ប៉ុន្តែមូលហេតុទាំងនេះត្រូវបានចរាចរចលទៅវិញដោយសារតែមានអ្នកផ្សេងឬក៏បុគ្គលមួយចំនួនបានប្រព្រឹត្ត Facebook យកមកវិយប្រហាចំពោះរិរដ្ឋថាពិបាលនឹងសងដាញ់ប៉ុន្តែ Facebook ធ្វើប្រងើយករណីនេះមិនមានដំណាលភៀមតើបសម្ដេចដីចោនឹងមានការប្រកាស ជាផ្លូវការថានៅក្នុងពេលឥឡូវនេះនឹងមិនបတ် Facebook នៅកម្ពុជាប៉ុន្តែត្រូវបੰដិញចំពោះក្រុមហ៊ុន Facebook ឬក៏ដៃគូ Facebook នៅកម្ពុជាមិនអនុញ្ញាតឲ្យនៅកម្ពុជាឡើយដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំជឿសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀត បងប្អូនមកដឹងមូលហេតុទាំងអស់គ្នាជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបហើយថាកាលពីយប់ថ្ងៃទី29ខែមីនាឆ្នាំ2023កន្លងទៅនេះសម្តេចឯកឧត្តមរដ្ឋមន្ត្រីកម្ពុជាបានប្រកាសឈប់និងប្រើលេញបណ្ដាញសង្គម Facebook ជាស្ថានភាពហើយនឹងថែមទាំងបានស្នើទៅកាន់ក្រមហ៊ុនមួយនេះធ្វើការលុបចោលឈ្មោះនិង account ក ਨੇ នៅ Facebook ផ្ដាល់ របស់សម្តេចចាញ់ពីរបញ្ជីក្រុមហ៊ុន Facebook ថែមទៀតផងសម្តេចដេជនាយករដ្ឋមន្ត្រីបានបញ្ជាក់បើទោះបីជាសម្តេចលុបចោល Facebook ក៏ពិតមែនប៉ុន្តែសម្តេចនៅតែរក្សាតំណែងតំណងជាមួយនឹងប្រជាពលរដ្ឋតាមរយៈប្រព័ន្ធបណ្ដាញសង្គមតំណែងតំណងផ្សេងផ្សេងជាច្រើនដូចជា Telegram TikTok ជាដើមយ៉ាងណាមិនបន្តពីសម្តេចដេជបានប្រកាសបែបនេះហើយឃើញថាប្រជាពលរដ្ឋ មានការព្រួយបារម្ភជាពិសេសបងប្អូនអ្នករោគស៊ីប្រកបអាជីវកម្មតាមអនឡាញនិងជាពិសេសអ្នកលក់ដូរតាមរយៈ Facebook ដែលគាត់ទាញផលប្រយោជន៍ជាច្រើនពី Facebook នៅក្នុងនោះមានការព្រួយបារម្ភនឹងចូលទៅ comment ស្នើទៅកាន់សម្ដេចមិនត្រូវលុប Facebook ទេហើយបើសិនជាសម្ដេចលុប Facebook មិន នឹងទោះឲ្យបတ်បងផលប្រយោជន៍របស់ប្រជាជននឹងជាពិសេសស្ព័រមៀនពពាន់ជាមួយនឹងមន្ត្រីពករលួយមួយចំនួននឹងត្រូវបានពិបាកនៅក្នុងការគ្នាទៅការសម្ដែងចះស្ដែងស្រាប់តែយប់ថ្ងៃទី30ខែមីនាស្ថានភាពក៏មានការប្រែប្រួលកន្លងទៅថ្មីថ្មីនេះដោយសម្ដេចបានចេញសារពិសេសមួយដោយសម្ដេចប្រកាសច្បាស់ច្បាស់ថាសម្ដេចមិនបាត់បណ្ដាញសង្គម Facebook នៅកម្ពុជាទេព្រោះវិជាដំណើរការរបស់ប្រជាជនដែលប្រព្រឹត្តហើយសម្ដែងនិងមិនធ្វើការបដិដិខាននេះបងយងទៅតាមការបញ្ជាក់ហើយមូលហេតុនៃការមិនបិទនោះគឺមូលហេតុដទៃមួយគឺដើម្បីប្រជាពលរដ្ឋខ្មែរនិងដើម្បីប្រជាជនអ្នកដែលមានការប្រើប្រាស់ Facebook គឺមានសារៈសំខាន់ដោយប្រជាជនមួយចំនួនជាពិសេសផលប្រយោជន៍គាត់គាត់ទៀងបានពី Facebook គឺការលក់តាមអនឡាញ ដោយជនពលរាមីនីមានប៉ណាំងដើម្បីទទួលបានជនពលរាមីនថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like